នៅព្រឹកថ្ងៃអង្គារ6រោចខែពិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី28ខែឧសភាឆ្នាំ2024នេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យប្រតិភូសមាគមសិល្បករខ្មែរដឹកនាំដោយអ្នកឧកញ៉ាម៉ៅចំណានចូលជួបសម្ដែងការគូសមនៅវិមាន7មករារាជធានីភ្នំពេញជាកិច្ចចាប់ផ្ដើមសម្ដេចតេជោបានអបអរសាទរចំពោះអ្នកឧកញ៉ាម៉ៅចំណានដែលបានជាប់ឆ្នោតជាប្រធានសមាគមសិល្បករខ្មែរព្រមទាំងស្វាគមន៍ចំពោះសមាជិកក្រុមប្រឹក្សាភិបាលនៃសមាគមសិល្បករខ្មែរនិងលោកជំទាវបណ្ឌិតសភិជាភឿងសក្កណាដែលបានជួយជ្រោមជ្រែងរៀបចំរចនាសម្ព័ន្ធសមាគមអ្នកឧកញ៉ាម៉ៅចំណានបានគោរពថ្លែងអំណរគុណចំពោះសម្ដេចតេជោដែលបានចំណាយពេលវេលាដ៏មានតម្លៃទទួលជួបសមាជិកក្រុមប្រឹក្សាភិបាលនៃសមាគមសិល្បករខ្មែរដែលជាសារវិជ្ជមានមួយសម្រាប់សមាគមអ្នកឧកញ៉ាបានរៀបការជូនសម្ដេចតេជោអំពីសាវតាសង្ខេបរបស់សមាគមដោយរំលឹកពីការគាំទ្រនិងជំនួយរបស់សម្ដេចតេជោនិងសម្ដេចកតេប្រពន្ធដល់សមាគមនិងសកម្មភាពការងារសំខាន់សំខាន់ក្រោយការបោះឆ្នោតជ្រើសរើសប្រធានសមាគមអាណត្តិទី6ដូចជាការរៀបចំក្រុមប្រឹក្សាភិបាលនិងគណៈកម្មការប្រតិបត្តិសមាគមនិងការត្រៀមរៀបចំពិធីជួបជុំមហាគ្រូសាសិល្បករខ្មែរក្រុមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចអធិបតីនាយករដ្ឋមន្ត្រីនៅពេលខាងមុខព្រមទាំងការរៀបចំមូលដ្ឋានរដ្ឋបាលនិងការកែសម្រួលលក្ខន្តិកៈបទបញ្ជាផ្ទៃក្នុងនិងការរៀបចំផែនការទស្សនវិស័យចក្ខុវិស័យនៃសមាគមដើម្បីឧត្តមភាពនៃសិល្បករខ្មែរទាំងនៅលើឆាកជាតិនិងអន្តរជាតិអ្នកឧកញ៉ាម៉ៅចំណានបានគូបញ្ជាក់ថាកិច្ចការនេះនឹងអនុញ្ញាតឲ្យសមាគមសម្រេចគោលដៅសំខាន់ៗដែលបានកំណត់ដូចជាទី1គឺកិច្ចការអភិរក្សការពារអភិវឌ្ឍនិងលើកស្ទួយសិល្បៈនិងវប្បធម៌ជាតិទី2ការពារសិទ្ធិនិងផលប្រយោជន៍របស់សមាជិកទី3ស្វែងរកសប្បុរសជនដើម្បីជួយដល់សកម្មភាពសិល្បៈនិងកិច្ចការសង្គមទី4គឺប្រមូលកម្លាំងធនធានសិល្បករដើម្បីបម្រើសកម្មភាពសិល្បៈនិងកិច្ចការសង្គមទី5រួមចំណែកលើកកម្ពស់សិលធម៌សង្គមនិងក្រមសិលធម៌វិជ្ជាជីវៈរបស់សិល្បករអ្នកឧកញ៉ាម៉ៅចំណានបានលើកឡើងថាបញ្ហាប្រឈមដែលជួបប្រទះនាពេលកន្លងមកនិងផែនការដោះស្រាយមួយចំនួនផងដែរគឺបញ្ហាទាំងអស់នោះមានដូចជាកអាណត្តិថ្មីនេះបានធ្វើឲ្យសិល្បករទាំងអាជីពនិងមិនអាជីពបានមកចុះឈ្មោះជាសមាជិករបស់សមាគមសិល្បករខ្មែរជាច្រើនដោយពួកគេគិតថាសមាគមនឹងអាចមានលទ្ធភាពផ្ដល់ជំនួយនិងស្វែងរកការងារឬក៏ផ្ដល់អត្ថប្រយោជន៍ផ្សេងៗដល់ពួកគេខការប្រើប្រាស់ភាសាកាយវិការសម្ដីសម្លៀកបំពាក់ក្នុងជួរសិល្បករខ្លះបាននឹងកំពុងបង្ហាញតាមបណ្ដាញសង្គមដែលមានឥទ្ធិពលបែបអវិជ្ជមានកការខ្វះខាតធនធានមនុស្សការបាត់បង់នៅសិល្បករមានវ័យចំណាស់តាមវ័យតាមពេលវេលាខ្វះខាតចំណេះដឹងស្ដីអំពីវប្បធម៌ជាតិឬការរត់តាមផលប្រយោជន៍ចំពោះមុខមួយចំនួននៅលើទីផ្សារសេរីការវិវត្តនៃបរិវត្តកម្ម Digital ចំណោអវិជ្ជមានមួយចំនួនរីឯផែនការដំណោះស្រាយមានដូចជាសមាគមសិល្បករខ្មែរនិងបង្កើតនៅគណៈកម្មការវិតម្លៃគុណវុឌ្ឍិសិល្បករដើម្បីកំណត់ឲ្យច្បាស់នៅលក្ខណៈសម្បត្តិសិល្បករដោយលើកទឹកចិត្តឲ្យសិល្បករទាំងអស់រួមគ្នាបង្កើតនៅស្នាដៃការច្នៃប្រឌិតបញ្ចូលនៅបច្ចេកវិទ្យាទំនើបនិងបង្កើតនៅភាពទាក់ទាញការពេញនិយមក្នុងសង្គមតែត្រូវរក្សានៅអត្តសញ្ញាណខ្មែរឡាអ្នកឧកញ៉ាម៉ៅចំណានក៏បានគោរពស្នើសុំសម្ដេចតេជោផ្ដល់នៅអនុសាសន៍ដ៏ខ្ពង់ខ្ពស់ដល់សមាគមសម្រាប់អនុវត្តនាពេលខាងមុខផងដែរជាកិច្ចចាប់ផ្ដើមសម្ដេចតេជោប្រធានទស្សនវិជ្ជាបានកោតសរសើរចំពោះការរៀបចំសមាគមចាប់តាំងពីមានការបោះឆ្នោតប្រធានថ្មីសម្ដេចតេជោក៏បានគូបញ្ជាក់ថាការកកើតឡើងនៃសមាគមនេះគឺជារឿងល្អហើយក៏ប៉ុន្តែការធានានិរន្តរភាពគឺជាការលំបាកសម្ដេចតេជោជឿជាក់ថានៅក្នុងអាណត្តិថ្មីនេះសមាគមអាចជៀសផុតពីការលំបាកដែលកើតឡើងនាពេលកន្លងមកតាមរយៈការរៀបចំរចនាសម្ព័ន្ធគ្រប់គ្រងឡើងវិញនឹងការពង្រឹងសិលធម៌ដល់សិល្បករសិល្បករនីសម្ដេចតេជោក៏បានមានប្រសាសន៍រំលឹកអំពីដំណាក់កាលរស់ឡើងវិញនៃសិល្បៈចាប់តាំងពីថ្ងៃ7មករាឆ្នាំ1979និងដំណាក់កាលប្រមូលទុនធនធានមនុស្សដែលបានខិតខំជាបន្តបន្ទាប់ជាពិសេសក្រោយពេលដែលកម្ពុជាមានសន្តិភាពពេញលេញដោយសារនយោបាយឈ្នះឈ្នះចាប់តាំងពីឆ្នាំ1998មក
ប្រទេសយើងវិវត្តដល់ដំណាក់កាលថ្មីគឺដំណាក់កាលអភិរក្សនិងអភិវឌ្ឍសម្ដេចតេជោបានមានប្រសាសន៍ថាយើងអភិរក្សរបស់ដែលមានស្រាប់និងខិតខំកែច្នៃថ្មីសម័យយើងនេះការការពារកម្មសិទ្ធិបញ្ញាមិនងាយស្រួលនោះទេដោយសារការវិវត្តយ៉ាងលឿននៃបច្ចេកវិទ្យាបញ្ហាប្រឈមនៅខាងមុខនោះគឺបញ្ញាសិប្បនិម្មិត AI ដែលជំនួសឲ្យការងារមនុស្សកាន់តែច្រើនឡើងសម្ដេចតេជោបានគូបញ្ជាក់ទៀតថាខ្មែរយើងរក្សាអត្តសញ្ញាណរបស់យើងឲ្យបានដោយសារតែកាលពីសម័យបារាំងទីអារាមនិងព្រះបរមរាជវាំងគឺជាទីដែលរក្សាគេដំណែលវប្បធម៌មរតកជាតិហើយទោះបីជាខ្មែរក្រហមបានបំផ្លាញយ៉ាងណាក៏ដោយក៏យើងបានកោះរំលើងយកមកវិញនៅវប្បធម៌សិល្បៈដូចជាពិធីរៀបអាពាហ៍ពិពាហ៍ការការពារសិល្បៈវប្បធម៌គឺជាកាតព្វកិច្ចរបស់យើងទាំងអស់គ្នាសម្ដេចតេជោបានមានប្រសាសន៍លើកឡើងទៀតថាចាប់តាំងពីអាណត្តិថ្មីសិល្បករខ្មែរជាច្រើនបានមើលឃើញថាសមាគមគឺមានភាពរឹងមាំសាមគ្គីភាពមានរចនាសម្ព័ន្ធដឹកនាំនិងមានលទ្ធភាពអាចជួយគេបាននៅក្នុងចំណុចនេះមិនគួរគិតថាសមាគមសិល្បករខ្មែរជាសមាគមសប្បុរសធម៌នោះទេសម្ដេចតេជោបានផ្ដល់អនុសាសន៍ឲ្យរកវិធីសាស្ត្រជួយពង្រឹងតួនាទីរបស់សិល្បករសម្រាប់រយៈពេលវែងដូចជាការជួយបណ្ដុះបណ្ដាលដល់កូនកូនសិល្បករហើយនៅពេលរៀនចប់ឲ្យពួកគេរកការងារធ្វើយើងចង់បណ្ដុះបណ្ដាលកុំឲ្យសិល្បករខ្លះខ្វះអ្នកបន្តវេនឬអ្នកទ្រទ្រង់ចំនួនក្រោយសមាគមគួររៀបចំវគ្គបណ្ដុះបណ្ដាលខ្លីៗលើជំនាញនីមួយៗរួមទាំងប្រធានបទតាក់ទងទៅនឹងក្រមសិលធម៌វិជ្ជាជីវៈផងដែរសម្ដេចតេជោបានណែនាំឲ្យពិនិត្យលក្ខខណ្ឌឡើងវិញដើម្បីរក្សានៅតម្លៃសិល្បករសិល្បការនីរបស់យើងក្រសួងវប្បធម៌និងវិចិត្រសិល្បៈត្រូវពិនិត្យកំណត់លក្ខខណ្ឌវិនិច្ឆ័យហើយសមាគមយកទៅអនុវត្តសកម្មភាពសង្គមសេដ្ឋកិច្ចឆ្លុះបញ្ចាំងតាមរយៈសកម្មភាពវប្បធម៌ក្រសួងវប្បធម៌ត្រូវជំរុញឲ្យមានការកសាងក្របខ័ណ្ឌបែបបទគតិយុត្តរបស់សមាគមឲ្យបានគ្រប់គ្រាន់ដោយសុភាសិតមួយបានចែងថាបើឈរមិនទាន់រឹងកុំរត់ក្រសួងវប្បធម៌ត្រូវកត់ត្រាទុកនៅសម្លៀកបំពាក់ខ្មែរតាមចំនួននីមួយៗការកែច្នៃថ្មីត្រូវអនុញ្ញាតដល់កម្រិតណាមួយនិងត្រូវចុះបញ្ជីទាំងអស់ការចុះបញ្ជីគឺកុំឲ្យកូនចៅចំនួនក្រោយច្រឡំនេះហើយគឺជាការអភិរក្សដើម្បីអភិវឌ្ឍនិងការអភិវឌ្ឍដើម្បីអភិរក្សប្រទេសមួយរីកលូតលាស់ទាល់តែមានគ្រប់វិស័យលូតលាស់រួមទាំងសិល្បៈផងដែរជាការត្រួតត្រងដល់សមាគមសម្ដេចតេជោបានអំពាវនាវដល់បណ្ដាញផ្សព្វផ្សាយក្នុងស្រុកឲ្យមានក្រុមផលិតការផ្សព្វផ្សាយសកម្មភាពរបស់សមាគមរួមទាំងបែបធ្វើផ្សាយ YouTube និង TikTok ជាដើមជាមួយគ្នានេះផងដែរសម្ដេចតេជោបានសម្រេចជួយឧបត្ថម្ភត្រួតត្រងសមាគមសិល្បករខ្មែរចំនួន $100,000អាមេរិកក្នុងមួយឆ្នាំក្នុងរយៈពេល5ឆ្នាំចាប់ពីឆ្នាំ2024តទៅជាចុងក្រោយសម្ដេចតេជោប្រធានព្រឹទ្ធសភាបានជូនពរអ្នកអង្គការមកចំណាននិងសមាជិកក្រុមប្រឹក្សាភិបាលនៃសមាគមសិល្បករខ្មែរឲ្យទទួលបាននូវសុខភាពល្អនិងជោគជ័យជាបន្តបន្ទាប់ទៀតបាទជើង1 2 3 Boost Strong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Boost Strong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា